្រះសម្ពុទ្ធក្នុងកាលនោះទើបនឹងត្រាស់ដឹងយំបានភិក្ខុសង្ឃទើបនឹង60អង្គហើយព្រះអង្គមានប្រតិចង់ឲ្យសាសនានឹងផ្សាយទូទៅក៏ប្រជុំភិក្ខុសង្ឃទាំង60អង្គហ្នឹងដោយពាក្យថាចរថៈភិក្ខវេចារិកំពហុជនៈហេតាយៈពហុជនៈសុខាយៈលោកានុកម្មបាយៈអដ្ឋាយៈហេតាយៈមេអេកេនៈទ្វេអកមិដ្ឋទេសេថភិក្ខវេអតិកល្យាណังមជ្ឈេកល្យាណังបរិយោសានកល្យាណังសត្ថังសច្ចញ្ញណังប្រមចរិយังបកាសេថៈដូច្នេះជាដើមធម្មនាលភិក្ខុទាំងឡាយអ្នកទាំងឡាយត្រូវត្រាច់ទៅកាន់ចរិតគឺរាជធានីទីជនបទបរិយរតនិគមជនបទឆ្ងាយឆ្ងាយដើម្បីទៅអនុគ្រោះដល់មនុស្សអនុគ្រោះដល់ទេវតានាំសេចក្តីសុខចម្រុងចម្រើនជាប្រយោជន៍ដល់មនុស្សត្បិតថាមនុស្សនៅក្នុងជនបទឆ្ងាយឆ្ងាយនោះគេនឹងវិនិច្ឆ័យបើសិនជាគេមិនបានទទួលស្ដាប់ដឹងធម៌អាទេមនុស្សខ្លះមានធូលីគឺរាគៈក្នុងផ្នែកតិចអ្នកទាំងនោះនឹងវិនិច្ឆ័យសាបសូន្យទៅវិញប៉ុន្តែអ្នកខ្លះមានធូលីគរាកៈក្នុងភ្នែកតិចគឺគេអាចទទួលបានធម៌ពីយើងចំណេះដឹងទៅធ្វើឲ្យគេរុងរឿងមានន័យថាឲ្យភិក្ខុសង្ឃទៅសំដែងធម៌ទៅមនុស្សខ្លះមានការយល់ដឹងនឹងខ្ពង់ខ្ពស់ហើយមនុស្សខ្លះមានការយល់ដឹងតិចអ្នកដែលមាននិស្ស័យជាមួយធម៌ជួនកាលអត់ទាន់បានឮក៏គ្នាស្លាប់ទៅវិញដោយអត់បានទទួលចំណេះដឹងពីធម៌អាប៉ុន្តែអ្នកខ្លះមាននិស្ស័យស្រាប់មកគ្រាន់តែឮលោកទេសនាគ្រាន់តែឮការសម្ដែងធ្វើឲ្យយល់ដឹងទៅស្ដាប់បានរយៈពេលខ្លីតែម្ដងប៉ុន្តែចំណេះដឹងក្នុងខ្លួនហាក់ដូចជាដឹងច្រើនភ្លឺច្រើនដោយសារមាននិស្ស័យមកអញ្ចឹងបានព្រះអង្គឲ្យទៅឲ្យផ្ដាំថាមនាលភិក្ខុទាំងឡាយកំដើផ្លូវមួយពីរអង្គឲ្យសោះឲ្យទៅផ្លូវមួយតែមួយអង្គឯងបានហើយនឹងប្រយោជន៍ដើម្បីឲ្យបានគ្រប់ទិសបើទៅជន់គ្នាទៅអ្នកតំបន់ណាអត់អត់តំបន់ណាមានមានអញ្ចឹងព្រះអង្គឲ្យជ្រែភិក្ខុសង្ឃចែកទៅឲ្យគ្រប់ទិសដើម្បីសំដែងធម៌អញ្ចឹងបានជាសាសនាព្រះអង្គរាយពេញពិភពលោកមកទល់សពថ្ងៃដោយការផ្សព្វផ្សាយសពថ្ងៃនេះកំពុងបញ្ចូលទៅទ្វីបអឺរ៉ុបទៀតប្រពុតថាអហំពេភិក្ខវេអុរុវេលាសណានិកមោធម្មទេសនាយតិឧបសង្គមិតធ្វាធម្មនាលភិក្ខុទាំងឡាយចំណែកតថាគតក៏នឹងចូលទៅក្នុងអរុវេលាសណានិគមក្នុងពេលឥឡូវនេះដែរដើម្បីទៅសំដែងធម៌ពេលហ្នឹងភិក្ខុសង្ឃក៏ចាប់ផ្ដើមចែកគ្នាទៅផ្សព្វផ្សាយសាសនានិមន្តផ្លូវមួយមួយអង្គរៀងខ្លួនស្រាប់តែភិក្ខុមួយអង្គដើរទៅជួបតាម្នាក់គាត់នឹងមួយជីវិតគាត់ឲ្យមិនដែលធ្វើសិលមិនដែលធ្វើទានអីទេគាត់ដើរតែបាញ់សត្វហើយភិក្ខុសង្ឃមួយអង្គនេះនឹកថាអាត្មាអញប្រោសបរិសុទ្ធនេះឲ្យបានជួយសង្គ្រោះគាត់ឲ្យបានគិតអាមិនចេះគិតថាតាមក្រោយគាត់នឹងទៅរហូតគាត់ដើរបាញ់សត្វក្នុងព្រៃហើយលោកចេះតែដើរតាមគាត់ថាឲ្យទៅជួបលោកសមណៈតង្កោនសោយមកបាញ់សត្វអត់បានសោយតាជួបលោកសមណៈនោះសាច់បាញ់សត្វអត់បានហើយលោកមិនព្រមទៅណាលោកចេះតែពីដើរតាមអញ្ចឹងទៅហើយគាត់ខឹងលោកផ្អើលសត្វផ្អើលអីគេអស់ទៅណាមទៅទីលោកអង្គនេះចេះតែដើរមកតាមតែឯងរហូតជួបសមណៈតង្កោននោះសោយតាមនុស្សនោះបានលោកសួរទៅវិញថាញោមឈ្មោះអីកណាឈ្មោះអរិយកៈលោកថាអរិយកៈប្រែថាអ្នកប្រសើរអ្នកប្របីថ្លៃថ្លាហើយចុះបើញោមប្រកបទៅមុខរបរសម្លាប់គេអស់មួយជីវិតអញ្ចឹងធ្វើតែអំពើបាបមិននឹងប្របីថ្លៃថ្លាទៅបាន
លោកបញ្យល់ថាយើងកើតជាមនុស្សត្រូវតែមានធម៌សម្រាប់មនុស្សយ៉ាងហោចណាស់ក៏យើងត្រូវរត់ទីពឹងទុកឯហើយដែរត្បិតថាជីវិតយើងមិនទៀងនឹងស្លាប់ថ្ងៃណាមួយបើយើងគ្មានទីពឹងទេនោះទោះបីយើងមិនបានធ្វើបុណ្យធំដុំក៏ដោយក៏សុំតែមានទីពឹងត្រឹមតែត្រៃសរណគមនិងសីល5ក៏អាចជួយយើងឲ្យកើតជាមនុស្សឲ្យកើតជាទេវតាវិញបានដែរស្រាប់តែលោកថាអញ្ចឹងគាត់ក៏យល់ក៏ថាអូមែនខ្លួនឯងដើរតបាញ់សត្វហើយមិនដែលមានសិលមានធម៌មានបុណ្យជាទីពឹងឃើញលោកតែស្លាប់ថ្ងៃណាមួយមិនដឹងចាស់បានអីជាទីពឹងទេបើអញ្ចឹងសុំទីពឹងពីលោកលោកក៏ឲ្យទទួលសរណគមពុទ្ធាំងសរណង្គច្ឆាមិធម្មង្គសរណង្គច្ឆាមិសង្ឃង្គសរណង្គច្ឆាមិនឹងលោកថានឹងឲ្យជាទីពឹងទោះជាមានភ័យអសន្នអន់ក្រយ៉ាងណាត្រូវញោមថែរក្សាទីពឹងនឹងឲ្យជាប់គឺដល់នៅប្រពុតដល់នៅបធរជាទីពឹងគ្រប់កាលកុំឲ្យភ្លេចចឹងបានអ្នកខ្លះរៀបស្លាប់ទៅគ្រាន់តែនឹកឃើញពុទ្ធធម៌ប្រសងក៏បានឋានសួគ៌ដែរនោះណាស្រាប់តែគាត់មិនទិញចាំបាញ់សត្វអត់បានក៏អត់ទៅបានធរជាទីពឹងសម្រាប់អាយុជីវិតតែថ្ងៃនេះក៏ត្រឡប់ទៅផ្ទះវិញគ្រួសារខាងម្ដាយក្មេកគាត់នឹងគឺជាមនុស្សមច្ឆាទិដ្ឋិមិនជឿសិលមិនជឿទានមិនគោរពពុទ្ធសាសនាដូចយើងទេហើយជីវិតរបស់គាត់ដឹងតែនៃសាទដឹងតែបាញ់ស្រាប់តែកូននោះត្រឡប់មកវិញម៉ែក្មេកក៏ចុះមកទទួលធ្លាប់ទៅរាល់ដងបានសัตว์រែកសឹងមិនរួចថ្ងៃនេះមកដល់ដៃទៅទេស្រាប់តែម៉ែក្មេកសួរថាអីណាសัตว์មិនក៏មិនឃើញថាម៉ែអើយម៉ែថ្ងៃនឹងអត់បានសัตว์ទេប៉ុន្តែបានរបស់ពិសេសយកមកជូនម៉ែគឺបានធွာជាទីពឹងព្រោះជីវិតខ្ញុំក្តីជីវិតម៉ែក្តីមុខតែនឹងស្លាប់ថ្ងៃណាមួយមិនខានទេបើអញ្ចឹងយើងបានធွာនឹងជាទីពឹងក៏សូត្រឲ្យស្ដាប់ពុទ្ធាំងករណង្គច្ឆាមិធម្មង្គសរណង្គច្ឆាមិសង្ឃង្គសរណង្គច្ឆាមិទៅទីពឹងនឹងបានពីលោកលោកឲ្យមកសម្រាប់ជាទីពឹងក្នុងជីវិតយើងម៉ែនោះខឹងញាវឡើងដំណងជឹងអល់មុខណាអញគ្មានត្រូវការទីពឹងអីណាធွာអាធွာព្រះអីណាអីទេអញត្រូវការទៅសាត់បើមិនបានសាត់មិនបានសាច់អីអញមិនបាច់ឡើងផ្ទះអញមិនឲ្យអញផ្ដាច់កូនយកពីលោកណាមកអញមិនទទួលទេយកទៅឲ្យលោកនឹងវិញទេតែល្ងាចទៅហើយដេញបរោះនឹងឲ្យយកសរណគមទៅប្រគេនលោកវិញគាត់នឹងសុខចិត្តតាមមិនដាំម៉ែបើយកមិនឲ្យយកទៅប្រគេនលោកវិញខ្លាចជាផ្ដាច់កូនខ្លាចគេមិនឲ្យឡើងផ្ទះបើអញ្ចឹងយកទៅប្រគេនលោកវិញសិនដើមមកមកជួបលោកក្នុងព្រៃនឹងនិគុណម្ចាស់ម៉ែក្មេកអត់ទទួលទេឲ្យយកមកប្រគេននិគុណវិញសរណគមជាទីពឹងនឹងម៉ែក្មេកមិនឲ្យទទួលទេលោកថាញោមអាត្មារឿងសរណគមរឿងសិល5ឯហ្នឹងឲ្យទៅគេបានប៉ុន្តែដល់អាដកយកមកវិញហ្នឹងវាអត់ចេះដកដែរអាត្មាដកមិនបានទេតែឲ្យគេឲ្យតែដល់ដកយកវិញអាត្មាមិនដកអត់មិនទេតរទៅព្រះបានបានអីព្រះនៅណានោះតរទៅព្រះនៅវត្តចិត្តពុនហើយវត្តចិត្តពុននៅណាទៅញោមដើរតាមផ្លូវនឹងត្រង់រហូតទៅដល់ឃើញវត្តចិត្តពុនព្រះនៅហ្នឹងតរយកទៅព្រះបានព្រះចេះដកនឹងឋានអានិស័យកាន់នឹងខ្ពស់ទៀតបរោះនឹងនឹកថាមានព្រះឯណាទៀតឡកឲ្យឯងបានដល់ដកយកវិញដកយកបានអញ្ចឹងយកទៅឲ្យព្រះទៅថ្វាយព្រះវិញអត់ទទួលលេសរណគមក៏ធ្វើដំណើរដើរតាមផ្លូវនឹងទៅឧបតហេតុចម្លែកកើតឡើងជាលំដាប់នៅលើដីជាមួយយើងនឹងមានប្រែតច្រើនមានអមនុស្សច្រើនប៉ុន្តែយើងមើលមិនឃើញណាញោមសម្ដេចប្រសង់ករេជួនណាតលោកថាអស់លោកណាមិនជឿអាត្មាជឿ
នៅលើដីនេះមានកំណើតផ្សេងពីមនុស្សនឹងច្រើនបើយើងមានបលានអ្នកពួកវាអាចមានដល់10លានអ្នកហើយលោកនិទានពីប្រទេសរមអង្គនិមន្តចូលទៅក្នុងក្រុងអនុរាធបុរៈលោកថាបណ្ណនាមិនអាស្រ័យគម្ពីរដីកាក៏ថាមិនជឿទេប្រហែលជាគ្មាននេះលោកថាមានលោកជឿថាលោកតាមអង្គនិមន្តទៅក្នុងក្រុងអនុរាធបុរៈនឹងដើរតាមផ្លូវទៅលឺស្នូសំឡេងក្មេងតូចវិយមក្មេងធំវិលួងហើយក្មេងធំវិសួរថាលោកតានិមន្តទៅឯណាជួបម៉ែខ្ញុំកណាប្រាប់ផងថាអូនវិយមខ្លាំងណាស់ឲ្យយកចំណីអាហារមកឲ្យវាហូបផងលោកងាកមើលទៅថាទីឯងនៅឯណាអាត្មាមើលមិនឃើញបានអាមនុស្សវាដឹងថាអូលោកមើលអញមិនឃើញទេអញជាកូនប្រែតបើអញ្ចឹងប្រែតមើលមនុស្សឃើញមនុស្សមើលប្រែតមិនឃើញក្មេងនឹងក៏ទៅយកឫសឈើមកដុំមកដាក់នឹងដៃលោកលោកក៏ក្តាប់ទៅឆាប់ទៅមើលឃើញដូចយើងហៅថាប្រទាលប្រហោងទៅមើលឃើញដើរជាសឹងទៅមិនរួចនៅលើដីនឹងច្រើនអ្នកខ្លះមានតែគ្រោងឆ្អឹងអ្នកខ្លះមានតែសមោអ្នកខ្លះខ្លួនវែងខ្លួនខ្លីអ្នកខ្លះសក់កត្រីងកត្រឿងអូសយកសក់មកតែដប់ខ្លួនភ្នែកលៀនឆ្អឹងជីលីកលិកកលៈតសៃលវិញលវៀមថាសពបែកយ៉ាងនៅលើដីនឹងជាអតិសមានកាយដើរជាសឹងមិនរួចស្រាប់ក៏លោកដើរទៅដល់ផ្លូវកែងមួយឃើញសត្វវាសម្រាប់កូនហើយវាធ្លាក់សក់នៅតែនឹងហើយពួកប្រែតមកក្រុមកំពុងតែដើមសក់គ្នាស៊ីចាស់ចាស់យើងដែលនិទានថាបើយើងដើរតាមផ្លូវម្នាក់ឯងស្រាប់តែព្រឺខ្លួនខ្ញាក់គេថាពេលហ្នឹងយើងដើរចំបុកប្រែតប្រែតនៅក្បែរខ្លះគេថាអញ្ចឹងដល់ពេលលោកឃើញអញ្ចឹងលោកថាណែវើយអាណាមានកូននៅខាងក្រោយអាកូនតូចវាយំខ្លាំងកូនបងថាឲ្យយកចំណីទៅឲ្យវាហូបផងដល់អញ្ចឹងទៅប្រែតងាកមកស្រថាអាចលោកតាមិនក៏មើលគេឃើញនេះវាឲ្យមើលនេះមកពួកប្រែតរត់ព្រូមកដល់ក៏ឆក់យកមើលនឹងពីដៃលោកលោកក៏មើលឡើងឃើញវិញទៅនេះតំណឹងពេញបង្ហាញបញ្ជាក់ថានៅលើដីនឹងមានកប្រាច្រើនប៉ុន្តែយើងមើលមិនឃើញឥឡូវវិលមកបរោះនេះវិញដើរយកសិលទៅថ្វាយព្រះយកសារណគមទៅថ្វាយព្រះស្រាប់តែជួបហេតុចម្លែកប្រែតគេឲ្យឃើញឯហែតាមផ្លូវទៅដល់ស្រាប់តែមានប្រែតស្រីស្រីមកក្រុមអត់មានសម្លៀកបំពាក់សោះទាញយកសក់នឹងមកបិទលើខ្លួនហើយក៏សួរនាំបរោះនឹងថាណែឯងទៅណាថាខ្ញុំយកសារណគមទៅថ្វាយព្រះយកសិលទៅថ្វាយព្រះអឺបើណែឯងទៅជួបព្រះសួរឲ្យខ្ញុំផងនេះខ្ញុំនេះមានចំណីអាហារបរិភោគគេដែរប៉ុន្តែខោអាវស្លៀកអត់បាននៅពេលដែលខ្ញុំនឹងយកសពុតខោអាវឃើញរបស់ល្អហើយយកមកដាក់លើខ្លួនទៅជារបស់ក្តៅរបស់ឆេះប្របាក់ហើយប៉ុន្តែមានបាយចំណីហូបដែរខ្ញុំសួរថាតើខ្ញុំនឹងធ្វើកម្មអីពីមុនមកបានជាវាអញ្ចឹងបរិះនឹងក៏ទទួលពាក្យបណ្ដាំនឹងដើរទៅមុខទៀតស្រាប់តែប្រែតនិមិត្តឲ្យឃើញទៀតគឺពួកវិជាស្ថោពួកប្រែតមកក្រុមនឹងកាប់គ្នាកាប់នឹងក្នុងមួយថ្ងៃក្នុងមួយអាទិត្យបានសម្រាកម្ដងសម្រាកម្ដងអត់ឆ្លោះគ្នាទេហូបបាយហូបទឹកអីជាមួយគ្នាអញ្ចឹងទៅបានតែមួយថ្ងៃនឹងផុតពីមួយថ្ងៃនឹងទៅកាប់គ្នារហូតទៅវិញទៅមកទៅវិញទៅមកទល់ដល់ថ្ងៃទី7បានសម្រាកមួយថ្ងៃទៀតហើយគាត់ក៏សួរថាទៅសួរព្រះហើយខ្ញុំផងតើខ្ញុំនឹងពីមុនមកធ្វើកម្មអីបានជាខ្ញុំអត់បានទៅកើតជាមនុស្សឲ្យកើតជាប្រែតជាអ្នកកាប់គ្នាទៅរហូតអត់បានមកកើតជាមនុស្សហើយកាប់គ្នានឹងកាប់តែ7ថ្ងៃត្រូវបានឈប់សម្រាកម្ដងហើយជប់សម្រាប់ហូបបាយជុំគ្នាហើយកាប់គ្នាទៀតមិនដឹងថាកម្មអីពីមុនមកបរោះនឹងទទួលពាក្យបណ្ដាំនឹងទៀតដើរទៅមុខទៀតស្រាប់តែមានតម្រៃមួយតម្រៃនឹងមិនដឹងជាគ្នាមានកម្មអីស៊ីរបស់ស្អាតដូចជាត្រួយស្មៅស្លឹកឈើអីទៅជុះក្តៅពោះបកាច់បកិនរៀករុះស៊ីអត់បានបលោះហើយស៊ីបលា
មុតមាត់ឲ្យឈាមក្រហមល្ងៀលបានបានតោះស៊ីបលាបានបានហើយក៏ស៊ីស្លឹកលោឲ្យអត់កើតនឹងហើយដូច្នេះដើរទៅមុខទៀតស្រាប់តែមានពស់ថ្លាន់មួយដេកនៅនឹងដំបូកនឹងឡើងស្គមក៏ប្រឹងស្បែកដណ្ដប់ឆ្អឹងដេកទៅលើដំបូកនឹងបរោះនឹងឃើញចិត្តរឿងហេតុចម្លែកទៅមុខទៀតដល់នគរតូចមួយមានស្ដេចត្រាញ់គេថែរសានគរនឹងក៏បានសួរនាំដឹងទៅផ្ដាំបរោះថាណែបរោះហើយខ្ញុំនឹងជាស្ដេចត្រាញ់គ្រប់គ្រងនៅកន្លែងនឹងប៉ុន្តែមិនដឹងថាមានរឿងអីក្នុងមួយឆ្នាំបើមិននាំគ្នារត់ចេញប្រហែលជាមួយខែឬកន្លះខែពីនគរទេនគរដឹងថាមានឧបតហេតុចង្រៃកើតឡើងគ្រោះថ្នាក់ដល់ប្រពន្ធកូនឬក៏ឧបតវៈហេតុផ្សេងផ្សេងអញ្ចឹងទំនាយខ្ញុំនឹងមួយឆ្នាំត្រូវតែភៀសខ្លួនចេញពីនគរនឹងប្រហែលជាកន្លះខែទៅមួយខែមិនដឹងថាកម្មពីអីពីមុនមកបើណែឯងទៅជួបព្រះអញ្ចឹងសួរខ្ញុំផងផ្ដាំរហូតចឹងបរោះនឹងក៏បានទៅតលទៅដល់ព្រះទៅដល់ព្រះអង្គកំពុងសំដែងធម៌គេអង្គុយថ្វាយគុំហើយគេប្រងលើកយកត្រៃសរណគុំនឹងថ្វាយជូនព្រះឲ្យដកយកចេញពីខ្លួនវិញណាប៉ុន្តែដល់ព្រះអង្គកំពុងជាប់ទេសនាទៅអង្គុយស្ដាប់ស្ដាប់ទៅកាន់តែយល់យល់ដឹងពីមនុស្សដែលកើតឡើងគេហៅថាយើងធ្លាប់ឮថាមនុស្សមាន5មនុស្សមនុស្សសោមនុស្សទេវមនុស្សសេរីឆានោមនុស្សសេរីយិកោមនុស្សបែតតោហើយមិនក៏មនុស្សមានច្រើនម្ល៉េះមនុស្សមនុស្សសោមានន័យថាយើងរូបរាងកាយជាមនុស្សកាន់ធម៌សម្រាប់មនុស្សអនាគតទៅនៅតែកើតជាមនុស្សអញ្ចឹងគឺយើងមានសិល5រសាសិល5ចាំសិល8ដឹងគុណម៉ែដឹងគុណឪនឹងហើយជាមនុស្សមានធម៌សម្រាប់មនុស្សព្រោះសិល5ជាធម៌សិលធម៌សម្រាប់មនុស្សច្បាប់រដ្ឋប្រវេណីច្បាប់ព្រហ្មទណ្ឌកម្រះប្រប៉ុណ្ណារាប់រយមេត្រាញោមកាន់តសិល5ទៅមុខឲ្យជាប់គ្មានចូលគុករួចទេអញ្ចឹងអ្នកចូលគុកខ្លាចជាអ្នកទោសមកតែពីដាច់សិល5គឺតែ5មេតិការហ្នឹងទេ5មេត្រាហ្នឹងកាន់តែជាប់ច្បាប់ព្រហ្មទណ្ឌរដ្ឋប្រវេណីអត់ត្រូវទាំងអស់អញ្ចឹងគឺរាប់រយមេត្រាមែនប៉ុន្តែយើងកាន់តែ5នឹងជាប់អត់ចូលគុកទេមនុស្សណាមានសិល5កើតជាមនុស្សអនាគតទៅនៅជាមនុស្សបានជាគេហៅថាមនុស្សសមនុស្សសោមនុស្សមួយប្រភេទទៀតគេហៅថាមនុស្សសេរីឆានណោឥឡូវហ្នឹងរូបរាងកាយជាមនុស្សប៉ុន្តែចិត្តគំនិតដូចដេរីឆានអត់ដឹងគុណទោសខុសត្រូវអត់ដឹងឪអត់ដឹងម៉ែជីបតិចផ្ដាសាម៉ែឪលួចកាន់យករបស់ម៉ែឪមិនដឹងគុណមនុស្សហ្នឹងរូបរាងកាយជាមនុស្សប៉ុន្តែចិត្តគំនិតដូចដេរីឆានជួនកាលអន់ជាងដេរីឆានដេរីឆានវាស្គាល់ម៉ែស្គាល់ម្ចាស់ដែរមនុស្សនេះសពថ្ងៃជាមនុស្សប៉ុន្តែអនាគតទៅនឹងទៅជាដេរីឆានព្រោះគេកាន់ធម៌ដេរិឆានតើអស់ពីជាតិនឹងទៅគេទៅកើតជាសត្វដេរិឆានហើយម្ល៉េះហើយបានគេហៅថាមនុស្សដេរិឆានមនុស្សមួយទៀតគេហៅថាមនុស្សប៉ែតតោមនុស្សជាប្រែតរូបរាងកាយជាមនុស្សក៏ប៉ុន្តែកំពុងប្រព្រឹត្តធម៌ដើម្បីទៅកើតជាប្រែតគ្នាឯងក៏ចេះលួចដែរបិចបោចកេងកាប់យករបស់គ្នាឯងចេះលួចចេះអីអត់អាណិតអាសូរជីវិតទាជីវិតយើងរស់ដូចគ្នារហូតដល់អ្នកខ្លះមានឆក់មានកត្រាក់ផ្លន់សម្លាប់ឆក់គ្នាធ្លាក់ពីលើម៉ូតូដួលបោកក្បាលងាប់ដើម្បីបានរបស់គេទីញទួចជីវិតគេស្លាប់កូនចៅគេស្រេចយំទួញសោកទាំងក្រុមគ្រួសារយ៉ាងវេទនាយើងអត់អាណិតអាសូរសោះហើយយើងដាំពូជខ្វះដឹងតែខ្វះមិនចេះគ្រប់ដាវយករបស់គេបានគេរុញទៅកើតកន្លែងខ្វះគឺការជាប្រែតរត់ទៅអីហូបមិនបានផងមកពីយើងចេះតែរសារពូជខ្វះអញ្ចឹងមនុស្សនឹងអនាគតទៅទៅជាប្រែតបានគេហៅថាមនុស្សប៉ែតតោមនុស្សមួយទៀតគេហៅថាមនុស្សសនេរយិកោមនុស្សហ្នឹងជាមនុស្សមែនរូបរាងកាយប៉ុន្តែមានធននរៈនឹងខ្លួនអនាគតទៅទៅនរៈពីព្រោះជាមនុស្សប្រទេសដៃយកដៃប្រទេសជើងយកជើងមុខដឹងតែខឹងមួម៉ៅហើយតែមួម៉ៅមិនដឹងម៉ែមិនដឹងឪមិនដឹងជាវាយនេះមិនដឹងអ្នកធំអ្នកតូចមិនដឹងប្រសងមិនដឹងក៏ទេត្រូវជេរជេរត្រូវកាប់កាប់ត្រូវវាយវាយ
ម្លោះហើយដាំតំពើហង្សានៅក្នុងខ្លួនច្រើនហើយតខឹងមុខក្រហមដាំអពុយក្រហមនឹងទុកភ្លើងនរោវាចេញមកឆេះក្រហមពីឥឡូវហើយដល់តែស្លាប់ទៅនឹងទៅអាកន្លែងក្តៅនឹងឯងព្រោះរសារទៅចិត្តក្តៅនឹងខ្លួនហង្សាទៅកាត់កន្លែងក្តៅគឺកន្លែងនរោនឹងឃើញតែភ្លើងឆេះអញ្ចឹងអនាគតទៅនឹងទៅនរោបានគេហៅថាមនុស្សនិរិយកោមនុស្សមួយទៀតរូបរាងកាយជាមនុស្សប៉ុន្តែមានចិត្តកំណត់ដូចទេវតាមានសទ្ធានៅក្នុងខ្លួនមានសិលនៅក្នុងខ្លួនមានចក្ខុគៈចេះលះបង់ធ្វើទាននៅក្នុងខ្លួនមានបញ្ញាការស្ដាប់ធម៌ការពិចារណានៅក្នុងខ្លួនអញ្ចឹងមនុស្សមានសទ្ធាសីលៈចក្ខុគៈបញ្ញានៅក្នុងខ្លួនហ្នឹងហើយអានឹងឲ្យមនុស្សរូបរាងកាយជាមនុស្សប៉ុន្តែមានចិត្តកំណត់ដូចទេវតាអនាគតទៅនឹងទៅជាទេវតាបានគេហៅថាមនុស្សទេវោមនុស្សមាន5ប្រភេទអញ្ចឹងញោមញាតដឹងខ្លួននេះហើយបើយើងមានសទ្ធាមានសិលមានចក្ខុមានបញ្ញាយើងជាមនុស្សទេវតាម្ល៉ោះហើយគាត់នឹងស្ដាប់ធម៌គាត់យល់ចូលចិត្តគាត់ដឹងថាអញទោះបីថ្វាយសិលថ្វាយសរណៈគមទៅព្រះអង្គវិញក៏អញគិតមិនផុតពីស្លាប់ហើយអនាគតទៅមិនដឹងទៅមនុស្សប្រភេទណាណាហត់បើម៉ែក្មេកផ្ដាច់កូនក៏ផ្ដាច់ទៅបើមិនបានឲ្យឡើងផ្ទះក៏វាហើយទៅសុខចិត្តកាន់សិលព្រោះធ្វើបាបមកល្មមឆ្អែតអញល្មមឈប់សម្រាកបើអញ្ចឹងកាន់សិល5តែហ្មងស្ដាប់ធម៌ចប់មិនបានថ្វាយព្រះវិញអីសុំសិលពីព្រះអង្គបន្ថែមថ្វាយខ្លួនជាឧបាសកកម្មសិល5តែម្ដងយល់ដោយសារយល់ធម៌ស្រាប់តែសួរមកសួររឿងរ៉ាវដែលឃើញតាមផ្លូវព្រះអង្គហើយពួកប្រែតមកក្រុមជាមនុស្សស្រីហើយអត់ចំណីមានចំណីអាហារប៉ុន្តែមិនមានសម្លៀកបំពាក់បរិភោគនឹងពួកនឹងយ៉ាងម៉េចដែរបានប្រពុតសម្ដែងប្រាប់ថាពីជាតិមុនមកមនុស្សមកក្រុមនឹងមិនបានធ្វើសិលធ្វើទានទេប្រព្រឹត្តតែអំពើអញ្ចឹងជ្រូកលក់រហូតទល់តែចាស់ស្លាប់ហើយយើងបើសិនជាមានប្រព្រឹត្តមុខរបរអីផ្ដេសផ្ដាស់យ៉ាងណាក៏ដោយក៏ប៉ុន្តែចាស់ទៅរស់សិលណាអានឹងអាត្មាមិនថាអីទេព្រោះខ្មែរយើងវាពាក់ព័ន្ធនឹងមុខរបរផ្សេងផ្សេងក៏ប៉ុន្តែឆាប់ភ្ញាក់ខ្លួនរស់សិលប៉ុន្តែឯពួកមកក្រុមនឹងមិនដែលរស់សិលរស់ទៀនសោះហើយបានដាក់ចង្ហាន់លោកម្ដងបានជាពួកនឹងកើតឡើងមកមានចំណីអាហារបរិភោគប៉ុន្តែអំពើបាបនោះឲ្យកើតទៅជាប្រែតរីឯស្លៀកខោអាវមិនកើតនឹងពួកនឹងពេលមួយនឹងខូចលួចខោអាវគេដូចឃើញខោអាវគេដាក់ហាលទុកចឹងទៅលួចខោអាវគេអាកម្មពីលួចខោអាវនឹងបានជាពួកនឹងមួយជាតិនឹងមិនដឹងប្រមាណឆ្នាំទេអត់មានខោអាវស្លៀករហូតចឹងហើយទោះបីក្តៅល្ងាយ៉ាងណាក៏មិនអាចស្លៀកខោអាវបានដែរដាក់លើខ្លួនត្រូវតែឆេះនឹងបានជាការជាប្រែតនឹងមកអស់កម្មនឹងមិនដឹងប្រមាណលានឆ្នាំទេហើយចុះមួយទៀតបរិសុទ្ធដែលកាប់គ្នាមកក្រុមនឹងប្រពុតសម្ដែងថាអង្កាលពីអតីតមកស្ដាច់គេចេញពញ្ជាក្នុងរដ្ឋប្រទេសគេនឹងក្នុងម្សិលនឹងគេឲ្យឈប់សម្រាកមួយថ្ងៃដូចយើងហៅថាប្រតិទិនក្រហមសម្រាកមួយថ្ងៃគឺថ្ងៃសិលនឹងដើម្បីឲ្យមនុស្សអ្នកធ្វើការងារទាំងអស់បានឱកាសទៅវត្តទៅបុណ្យសមាទានសិលហើយគេនាំគ្នាឈប់សម្រាកគេទៅសិលគេទៅបុណ្យលន់ប៉ុន្តែពួកមកក្រុមនេះគឺប្រព្រឹត្តការជលមន់នឹងរហូតតាំងពីក្មេងទល់ចាស់អើយើងពីក្មេងទោះបីជលយ៉ាងម៉េចក៏ដោយបើអត់លចាស់ទៅក៏យើងផ្អាករវត្តប៉ុន្តែគាត់នឹងអត់ទេជលទល់លចាស់ស្លាប់ដល់តែច្បាប់គេចេញឲ្យឈប់មួយថ្ងៃគាត់ឈប់មកគេដែរប៉ុន្តែឈប់នឹងក្មេងធ្វើសាលធ្វើទៀននេះទេគាត់ទៅឈប់សម្រាកតែមួយថ្ងៃចឹងទៅមិនធ្វើបាបសល់ប្រមាណជលមន់មួយអាទិត្យពេញរហូតងាប់មួយដាក់មួយអាណាជលចាញ់គេសម្លាប់ចោលហើយដោយធ្វើតែអំពើអញ្ចឹងរហូតអត់មានរស់សល់រស់ទៀនបានជាគាត់នឹងត្រូវកើតជាប្រែតនឹងគេឲ្យកាប់គ្នារហូតរបួសពេញតែខ្លួនតែអញ្ចឹងហើយដល់ទៅពេលមួយអាទិត្យគេឲ្យឈប់ម្ដងហ្នឹងគឺបានគាត់នឹងម្សិលបានកាប់គ្នាមួយអាទិត្យបានឈប់សម្រាកមួយថ្ងៃតែប៉ុណ្្នឹងឯងហើយមិនដឹងប្រមាណលានឆ្នាំបានផុតរដ្ឋធម្មនុញ្ញខ្មែរយើងសពថ្ងៃក៏គេឲ្យឈប់ដែរបន់មៀកកបោជាវិសាកបោជាបន់ចូលឆ្នាំភ្ជុំបិណ្ឌមានថ្ងៃក្រហមគេឲ្យឈប់អញ្ចឹង
ប៉ុន្តែគេឲ្យឈប់ដោយវិសាបូជាមេកបូជាគឺគេឲ្យឈប់ពីព្រោះយើងកាន់សាសនាពុទ្ធជាថ្ងៃបុណ្យពុទ្ធអញ្ចឹងអ្នកធ្វើការទាំងអស់ត្រូវឈប់សម្រាកដើម្បីមានឱកាសទៅធ្វើបុណ្យសាសនាយើងប៉ុន្តែដល់យកឈប់ទៅគឺនាំគ្នាទៅដើរលេងឯណាទៅវិញអត់នាំគ្នាទៅវត្តថ្ងៃវិសាបូជាមេកបូជាថ្ងៃកំណើតព្រះអីគ្មានឃើញនាំកូនចៅឬក៏ក្មេងៗនឹងអត់ឃើញនាំគ្នាទៅវត្តទៅធ្វើបុណ្យអីមួយឆ្នាំបានម្ដងនឹងក៏អត់តែជាណាត់គ្នាទៅដើរលេងឯណាតាមស្រួលទៅទៅចូលណាហាងអីណាសបាយរឹតតែសំខាន់ឯណានោះទៅទៀតអាថ្ងៃគេឲ្យឈប់ធ្វើបុណ្យមួយថ្ងៃអត់បានទៀតណែអញ្ចឹងគេក៏ឲ្យឈប់តាមលំនាំដោយរឿងនឹងដែរញោមមើលគេណាអញ្ចឹងបានជាកើតជាប្រែតបរោះនឹងសួរទៀតថាចុះតម្រៃនោះស៊ីតែបលានឹងអ្មេចដែរថាមនុស្សនឹងពីមុនមកជាអ្នកធំកាត់ក្តីឲ្យគេប៉ុន្តែដោយសារលោភលន់នៅទ្រព្យសម្បត្តិលែងយកច្បាប់ជាធំណ៎ណាឲ្យលុយគឺឲ្យឈ្នះឲ្យត្រណះឲ្យលុយគឺឲ្យឈ្នះរហូតអញ្ចឹងមួយជាតិរបស់គាត់ធ្វើតែអំពើអញ្ចឹងអត់មានយកច្បាប់យកខុសយកត្រូវជាធំទេគឺយកលុយជាធំឲ្យតែឲ្យលុយគឺឈ្នះណ៎ណាខុសមិនដែរតែឲ្យលុយគាត់ឈ្នះម្ល៉េះហើយគាត់ធ្លាក់នរោអស់កាលយូរឡើងមកកើតជាប្រែតអស់កាលយូរវាមិនទាន់អស់កម្មមកកើតជាសត្វហ្នឹងស៊ីអារបស់ល្អអត់បានទេស៊ីបានតែបលាស៊ីបានតែរបស់អាក្រក់អាហ្នឹងហើយគេណែអាល្អអាត្រឹមត្រូវយើងមិនយកយើងធ្វើតែអំពើអាក្រក់ទីបំផុតគេឲ្យស៊ីអញ្ចឹងហើយបើគិតទៅរាប់លានឆ្នាំមកហ្នឹងថាប្រមាណទៅទៀតបានអស់កម្មហ្នឹងមកពីកាត់ក្តីឲ្យគេហ្នឹងមិនបានយកច្បាប់ជាធំទេយកតែលុយជាធំចុះថ្លាន់នោះមិនដែរនៅដេកឡើងស្គមកំប្រឹងហ្នឹងប្រពុតសំដែងថាថ្លាន់ហ្នឹងជាតិមុនគាត់ជាសេដ្ឋីគាត់អត់ជឿសិលអត់ជឿទៀនអត់ធ្វើបុណ្យណាបបួលទៅសិលទៅបុណ្យណាក៏អត់ដែរម្ល៉េះហើយគាត់កប់កំណប់ទុកគាត់ថាអញជាតិក្រោយអញមកកាយកំណប់អញហ្នឹងអញធ្វើអ្នកមានទៀតអដែលដល់ទៅពេលមនុស្សយើងដោយអាត្មាថាមនុស្សសាក់មនុស្សសោមនុស្សមានរូបរាងកាយជាមនុស្សតើមានសិលមានធម៌អាននឹងខ្លួនបានកើតជាមនុស្សដល់គាត់អត់មានសិលអត់មានពូជកើតជាមនុស្សមានបានមកមនុស្សឯណាទ្រព្យសម្បត្តិវាអត់បាត់មែនក៏ប៉ុន្តែគាត់វាអត់មានពុយឲ្យកើតជាមនុស្សទៅកើតជាសត្វកើតជាពស់ថ្លាន់ដោយអារម្មណ៍ជាប់ជំពាក់ដេកលើដំបូកកំណប់គាត់ក្នុងដំបូកហ្នឹងគឺកំណប់ទ្រព្យហើយគាត់រស់ស៊ីតែក្បែរក្បែរហ្នឹងឯងបានក្តីមិនបានក្តីអត់ហ៊ានទៅណាឆ្ងាយខ្លាចបាត់កំណប់គាត់គាត់នៅតែដេកយាមនឹងតលចាស់ហើយរឿងម្លងថ្លាន់ហ្នឹងបន្តិចដល់ទៅតទៅមុខទៅប្រហែលថ្ងៃក្រោយថ្លាន់ហ្នឹងក៏ស្លាប់ទៅមនុស្សគេចង់ដឹងថារឿងហ្នឹងពិតទេមិនពិតក៏គេយកជាប់មកកាប់កាយដំបូកនឹងមើលឃើញកំណប់ទ្រពមែនបានគេច្បាស់ថាអូប្រពន្ធសំដែងនឹងគឺជារឿងពិតអ្នកណាមិនជឿគេចាប់ផ្ដើមជឿពេលហ្នឹងហ្មងញោមថ្វាយខ្លួនសមាធិសិលគេជឿខំធ្វើបន់ធ្វើទៀនសំអញ្ចឹងទៅណាបែងចែកទ្រពសម្បត្តិជា4ផ្នែកមួយផ្នែកចិញ្ចឹមកូនមួយផ្នែកចិញ្ចឹមមាតា3ដាមួយផ្នែកចាយវាយផ្ទាល់ខ្លួនមួយផ្នែកធ្វើបន់អញ្ចឹងធ្វើបន់នឹងមិនមែនឲ្យធ្វើទាំងអស់ទេគឺមួយភាគ4ណែហើយសួរទៀតចុះពីរឿងកូននៃពីរឿងស្ដាច់នោះស្ដេចដែលចេញពីនគរមួយឆ្នាំចេញម្ដងប្រហែលមួយខែឬកន្លះខែហ្នឹងមកពីកម្ពុជាអីបានប្រពន្ធថាគាត់ជាជាតិមុនជាអ្នកធ្វើចម្ការហើយគាត់ធ្វើចម្ការគាត់កាប់ព្រៃគាត់ដុតព្រៃវាធម្មតាមានសត្វធាតុនៅនឹងមានសមោចមានសមាមានសង្អាលសត្វអីពេញវាលពេញព្រៃហ្នឹងគាត់អត់មានចេតនាដើម្បីរំដោះឯងដូចយើងយើងអាចមានចេតនាមួយញោមយើងបោះសបុកពីងពីងបានយើងបោះសបុកកដោបានយើងកេះសបុកពីងពីងបោះសបុកសម័យបានទាំងអស់ប៉ិនអសុំតាំងចិត្តថាយើងសម្អាតវត្តឬក៏សម្អាតផ្ទះมันមានបំផ្លាញផ្ទះអ្នកដតីมันមានបំផ្លាញសេចក្តីសុខគេទេយើងសុំតែបោះសម្អាតទេយើងតែងតែភាវនាថា
សពេសត្តាវិរិយសខៃហោតសូមកុំឲ្យសត្វនឹងមានពីជាមួយយើងយើងជូនជាបុណ្យកុសលវិញយើងតែងទៅសោតឧត្តមង្គឬក៏សោតយេកេឯនោះណាជាខុទ្ទកាណោះគឺសត្វណាដែលយើងអត់មានចេតនានឹងធ្វើបាបទេបើនៅឯងវាមានបាបមានពីដែលវាត្រូវអីសូមកុំឲ្យជាប់ពីឲ្យទទួលបុណ្យកុសលវិញយើងសូមធ្វើតែអំពើល្អឯងជាតែងភាវនាសពេសត្តាវិរិយសខៃហោតចឹងយើងមានចេតនាដើម្បីសុំសមាទោសចឹងយើងដុតទៅវាអត់មានជាប់កម្មពីទេព្រោះយើងមិនមានបំណងដុតគេប៉ុន្តែចំពោះគាត់នេះគឺគាត់អត់ដែលមានសុំខមាទោសសត្វណាទេដុតដែរទាំងអស់រាល់ថ្ងៃធ្វើចំការគាត់នឹងដុតឆេះស្លាប់សត្វរាប់លានសត្វអញ្ចឹងហើយបានជាកម្មពីរបស់គាត់ក្រៅពីធ្លាក់នរកធ្លាក់ប្រែតឡើងមកកើតជាមនុស្សវាមិនទាន់អស់កម្មគាត់ត្រូវតែក្តៅក្រហាយក្នុងនគរអញ្ចឹងត្រូវតែរត់ចឹងនឹងមកពីកម្មពីបរោះនោះបានស្ដាប់យល់ដឹងច្បាស់ហើយភ្លឺហើយបើកុំតបានមកសែបគប់ជាមួយនឹងសពបរោះក៏បានកុំតបានជួបលោកសំដែងឲ្យស្ដាប់ម្ល៉េះនៅតែធ្វើអំពើបាបនឹងកាលបានជួបឯនៅក្នុងតកូលមឆាតិទ្ធិអញ្ចឹងបានគាត់យល់ភ្លឺហើយពីថ្ងៃនឹងមកទោះបីម៉ែក្មេកផ្ដាច់កូនក៏ផ្ដាច់ទៅចុះគាត់កាន់សិលហើយគាត់ភ្លឺក្នុងជីវិតគាត់គាត់ដើរត្រឡប់មកវិញក៏យករឿងនឹងមកទូលដល់ស្ដេចត្រាញ់ខ្ញុំដាច់ត្រាញ់នឹងក៏បានជ្រះថ្លាយល់ដឹងពីបាបកម្មរបស់ខ្លួនភ្ញាក់រសិលដែរបើអញ្ចឹងយើងក៏កាន់សិលដែរហើយស្ដាច់នឹងទៀតវាចៃដនទៅទៀតនៅសល់កូនកំមុំដល់លពីអើមិនដឹងធ្វើម៉េចទេទ្រព្យសម្បត្តិក្នុងនគរនឹងលើកឲ្យបរោះនឹងដំណងឡើងសោយរាជទៅកាន់សិល5ផងគ្រប់គ្រងនគរនឹងផងទទួលយកកូនកំមុំស្ដាច់នឹងផងហើយកាន់គ្រប់គ្រងទ្រព្យសម្បត្តិទាំងអស់ដំណងទៅហើយស្ដាច់នឹងសុំថ្វាយខ្លួនកាន់នៅបោសុតចូលវត្តបាថ្ងៃនឹងទៅអញ្ចឹងដំណងទៅណែញោមមើលឃើញណាគេផ្ដាច់ចេញពីតកូលមច្ឆាតិធិគេផ្ដាច់កូនកលេឡើងផ្ទះបានមកចូលវាំងធ្វើស្ដាច់តែម្ដងឃើញណាបានសិលនឹងជួយឲ្យបានសុខក្នុងបច្ចុប្បន្នអញ្ចឹងដែរហើយភ្លឺស្វាងណាស់ហើយថ្លាន់ក៏ស្លាប់កំណប់ទ្រពថ្លាន់ប្រមាណក៏កាយបានមកទាំងអស់ទៀតសិទ្ធិនឹងអញ្ចឹងសិទ្ធិនោះអភ័ព្វបានទ្រពសម្បត្តិឲ្យមិនចេះច្នៃបានសុខខ្លួនឯងទៅកាត់ជាសត្វទុកទ្រពឲ្យគេចាយវិញមិនខ្លួនឯងមិនចេះចាយទុកឲ្យគេហើយតម្រៃនោះក៏វាដឹងខ្លួនក៏មកនៅជាមួយបរោះនឹងពង្រើបរោះនឹងទៅខ្លាចយានជំនិះរបស់បរោះនឹងមកហើយចំណែកខាងពួកប្រែតទាំងពីរក្រុមនោះភ្ញាក់ខ្លួនហើយដឹងថាអំពើបាបរបស់ខ្លួនមានអញ្ចឹងបរោះនឹងក៏មកជួបវិញប្រាប់វិញនឹងមកទាំងអស់គ្នាមកធ្វើសេនាបរោះនឹងតាមងទៅអញ្ចឹងស្ដាច់នេះសំខាន់ណាបានធ្វើស្ដាច់មានសេនាទាំងមនុស្សមានសេនាទាំងប្រែតពួកប្រែតពួកអាមនុស្សក៏ជាសេនាទាំងវិតម្រៃហ្នឹងក៏មកជាសេនាបានសុខបានចម្រើនទៅនេះហើយឃើញតែយកធរជាទីពឹងយកសារណគមជាទីពឹងអញ្ចឹងញោមញាតនឹងដើរផ្លូវត្រូវហើយយកសារណគមជាទីពឹងនឹងជាការប្របីហើយណាញោមអាត្មាដែលលើកឡើងប្រាប់ញោមសិទ្ធិមួយទៀតនោះដែលគាត់កប់កំណប់ទុកអត់បានធ្វើបន់ធ្វើសាលទៀនមិនគាត់ទៅកើតជាសត្វកណ្ដុលកាយរួងដេកជាមួយកំណប់ទ្រពទីបំផុតអត់បានការអីបាក់ដីប៉ាំងភ្លៀងបាក់ដីប៉ាំងទាំងកំណប់ទាំងសិទ្ធិចូលសមុទ្រស្លាប់ចោលទៅទេក៏ដែរទ្រពសម្បត្តិក៏អត់បានចាយខ្លួនឯងក៏ទៅជាសត្វហើយអនន្តសិទ្ធិវិញនោះកប់កំណប់ទុកមិនធ្វើសាលមិនធ្វើទៀនទីបំផុតកើតឡើងជាអ្នកដើរសុំទៀនគេរូបរាងអាក្រក់មកសុំដល់ឡាផ្ទះខ្លួនឯងទ្រពខ្លួនឯងកូនគេមិនអោយគេវាយអូសបោះលើកំណោសម្រាមទៀតញោមមើលកណេះដោយសារតែគ្មានសិលគ្មានទៀនដាំពូជទុកមិនអាចកើតមនុស្សហើយកើតជាមនុស្សបានចាយវាយទ្រពនឹងទេអញ្ចឹងហើយបានជាលោកថាសិលជាស្ពានទៀនជាស្បៀងអញ្ចឹងហើយស្ពានសម្រាប់ឆ្លងយើងឲ្យផុតពីមួយជាតិទៅមួយជាតិនឹងដោយសារសិលបើមិនជាយើងដើរស្ពាននឹងខុសឆ្លងចេញពីមនុស្សទៅនរកតែម្ដង
ហើយបើយើងដើរត្រូវឆ្លងចេញពីមនុស្សមកមនុស្សវិញឆ្លងចេញពីមនុស្សទៅទេវតាអញ្ចឹងយើងថែរក្សាស្ទៀនយើងឲ្យបានប្រពៃហើយសារណគមជាទីពឹងពធរបស់ព្រះអង្គក្នុងពេលនេះជាប្រទីបសម្រាប់នាំផ្លូវញោមកុំឲ្យញោមជាតិណាមួយវង្វេងវង្វាន់ទៅនរកប្រេតដេរេឆានអសូរកាយអបាយ4នាំខ្លួនមកកើតជាមនុស្សខ្វាក់ខ្វិនខ្វំថ្លង់កោពិការព្រាទៀតហើយចាប់ពីជាតិនេះតទៅមុខជួបតែសពបរោះជួបតែនឹងព្រះប្រទេសតែនឹងធွာជួបតែអ្នកល្អជួបតែសពបរោះភ្លឺស្វាងរហូតទាំងអស់គ្នា